ជម្រាបសួរបាទនេះគឺជាវីដេអូបង្ហាញពីការញ៉ាំនំបញ្ចុកសម្លការីសាច់មាន់តើនំបញ្ចុកសម្លការីសាច់មាន់ហ្នឹងមានរសជាតិឆ្ងាញ់យ៉ាងណាដែរតោះអញ្ជើញបងប្អូនទៅមើលវីដេអូទាំងអស់គ្នា Let's go បញ្ចុកសម្លការីសាច់មាន់ហ្នឹងបងណាអូឆ្ងាញ់ណាស់បងប្អូនអើយនំបញ្ចុកសម្លការីនំបញ្ចុកសម្លខ្មែរអត់ផ្លិចទេម្ទេសតែអត់ម្ទេសអត់ឆ្ងាញ់ចឹងតែម្ដងបងប្អូនហើយសឡការីសាច់មាន់នេះបើយើងស្លដាក់មាន់មេបងប្អូនមាន់មេឬក៏មាន់ពងឬមាន់ចាស់ហ្នឹងបងណាឬក៏មាន់ឈ្មោលអូហ្នឹងក៏ឆ្ងាញ់ដែរមិនថាមាន់សាច់ស្វិតណាបងប្អូនណាដាក់ងាស់វាឆ្ងាញ់ណាតែអ្វីដែលឆ្ងាញ់ជាងគេនោះគឺជើងមេរមងជើងមាត់អូញ៉ាក់សាច់ចំណោះជាតិអូLet's eat ទាំងអស់គ្នាបងប្អូនថ្ងៃនេះសូត្រមុនលើករាសីក្រុមហ៊ុនសារាសាច់ដុំអញ្ចឹងក៏ធ្វើដុំបញ្ចុកសម្លករាសីមុននេះញ៉ាំទៅសូត្រមុនលើករាសីមុនថ្ងៃចូលឆ្នាំខ្មែរឆ្នាំ2024នេះមកណាអញ្ចឹងមានអីមានសម្លករាសីមុនយើងទៅដាក់ជុំគ្នាអញ្ចឹងតែឆ្លៀតពេលខ្ញុំធ្វើវីដេអូមួយបង្ហាញបងប្អូនយើងទៅនៅណាបាទនេះសូមជម្រាបថានេះគឺជាចានទី1ទេណាបងប្អូនណានេះគឺជាចានទី1ទេហើយតែនំបញ្ចុកមិនចេះចេះអីបងប្អូនអើយមិនថាការីឬក៏នំបញ្ចុកខ្មែរសឡខៀវទេដឹងតែ2ទៅ3ចាននេះចានទី1សូមជម្រាបបងប្អូនអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមកជម្រាបលាបាយបាយ